ម៉ោងស្មើនេះគ្រប់ក្រសួងស្ថាប័នទាំងអស់ត្រូវធ្វើ review ឡើងវិញត្រូវពិនិត្យឡើងវិញនៅគម្រោងទាំងអស់ទាំងរឹសមន្ត្រីទាំងអីដើម្បីឲ្យស្របវាអត់ប្រាកដទេនៅពេលដែលយើងដើរទៅមុខរហូតឈប់ប្រហែលជាកន្លះម៉ោងដើម្បីមើលខ្លួនឯងឆៃសុខភាពខ្លួនមែនទេមុននឹងដើរទៅទៀតបាទរឿងហ្នឹងត្រូវធ្វើអញ្ចឹងអញ្ចឹងត្រឡប់មកវិស័យអប់រំវិញដូចគ្នាការពង្រាយគ្រូឆ្នាំនេះយើងរើស3000ផែនការឬមន្ត្រីឆ្នាំ2023ខ្ញុំអត់លុបទេព្រោះយើងមានហើយគ្រាន់តែបញ្ជាក់បន្តិចនៅក្នុងការសម្រាប់ក្រសួងស្ថាប័នមួយចំនួនដើម្បីយើងដាក់យន្តការថ្មីឥឡូវឲ្យរើសមន្ត្រីកសិកម្មប្រឡងអីហើយក្រសួងមុខងារសាធារណៈចេញក្រសួងអប់រំថ្ងៃមុនចេញមកពេលដែលខ្ញុំចេញគោលការណ៍នោះទៅចំពេលប្រឡងមួយក៏ឲ្យប្រឡងទៅចោះហើយក្រសួងអប់រំបានដឹកនាំធ្វើការល្អហើយយើងនៅមានប្រឡងថែមទៀតបាទ